សួស្តីបងប្អូនទាំងអស់គ្នាប្រហែលជាឆ្ងល់ហើយមែនអត់ថាឃើញខ្ញុំផុសរូបជាប្រចាំថ្ងៃផុសរាល់ថ្ងៃផុសអត់ដែលខានពេលខ្លះឡើងបងប្អូនឆ្ងល់ថាចេះទេអត់ដែលធ្វើអីទេមិនមែនមកឃើញតែថតរូបផុសរូបជាប្រចាំថ្ងៃបង្ហាញតែរៀងអីចឹងណាបងប្អូនប៉ុន្តែខ្ញុំក៏ចង់បញ្ជាក់ប្រាប់បងប្អូនទៅវិញថារហងៃនេះខ្ញុំក៏មានមុខរបរផ្ទាល់ខ្លួនរបស់ខ្ញុំជាមួយនឹងគ្រួសារខ្ញុំដូចគ្នាបងប្អូនហើយខ្ញុំជាអ្នកលក់ផ្លែឈើបងប្អូនប្រភេទផ្លែឈើស្រស់ផ្លែឈើចិត្តចំណិតចិត្តដាក់ថង2000 3000អញ្ចឹងណាបងប្អូនតាមបងប្អូនចូលចិត្តមានដូចជាលឹកមានតសាផ្អែមមានល្ហុងមានម្នាស់មានអីផ្សេងទៀតបងប្អូនហើយប្រភេទផ្លែឈើចំណិតហ្នឹងបងប្អូនស្រួលដាក់តាមខ្លួនទិញឲ្យកូនញ៉ាំក៏បានបងប្អូនទិញហើយពេលហូបបាយហើយថ្ងៃត្រង់ហើយលាងមាត់ក៏បានដែរបងប្អូនហើយត្រជាក់ឆ្ងាញ់ណាហើយខ្ញុំមិនមែនត្រឹមលក់តែផ្លែឈើស្រស់ទេបងប្អូនខ្ញុំក៏មានរដូវកាលខ្ញុំលក់ត្រេនលក់សាវម៉ាវអីដូចគ្នាដែរបងប្អូនហើយខ្ញុំលក់តែមួយរដូវកាលទេបងប្អូនហើយប្រភេទផ្លែឈើទាំងអស់ហ្នឹងគឺខ្ញុំយកពីចការខ្លួនឯងផ្ទាល់បងប្អូនចការរបស់ប៉ាក្មេងខ្ញុំផ្ទាល់ខ្ញុំនិយាយនេះខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនទៅវិញថាថ្ងៃនេះខ្ញុំក៏មានមុខរបរផ្ទាល់ខ្លួនដែរមិនត្រឹមតែឃើញតែថតរូបឃើញតែតែងខ្លួនស្អាតឃើញតែផុសរូបទេបងប្អូនហើយការថតរូបការផុសរូបហ្នឹងឃើញខ្ញុំតែងខ្លួនរាល់ថ្ងៃហ្នឹងគឺជាចំណងចំណូលចិត្តរបស់ខ្ញុំក្រៅពីការងាររកស៊ីរបស់ខ្ញុំដូចគ្នាបងប្អូនហើយក៏អរគុណបងប្អូនដែលតែងតែស្រឡាញ់និងគាំទ្រមិនថាខ្ញុំលក់មិនថាខ្ញុំលក់ត្រេនឬក៏លក់ផ្លែឈើស្រស់ឲ្យបងប្អូនដែលមកជួយគាំទ្រទិញអរគុណ